ស្តីអ្នកទាំងអស់គ្នាចាថ្ងៃនេះផងដែរអ្នកទាំងអស់គ្នាខ្ញុំក៏បានបលិនហត់រនុបទឹកចាថ្ងៃនេះជាថ្ងៃអាទិត្យអ្នកទាំងអស់គ្នាបានខ្ញុំមានពេលទំនេរមកដល់លេងពេលនេះខ្ញុំជិះម៉ូតូមកជាមួយប្អូនស្រីហើយនឹងពុកម្តាយអ្នកទាំងអស់គ្នាចាពុកខ្ញុំកំពុងតែមុនហើយនៅតែខ្ញុំមួយប្អូនស្រីដែលតាមក្រោយមកម៉ែខ្ញុំកំពុងតែមុនដែរអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាដែលឃើញហ្នឹងគឺជាអូនអ្នកទាំងអស់គ្នាហើយក៏មានទយោកັບតាមខាងខាងអូដែរអ្នកទាំងអស្នានេះគឺជាផ្លូវឡើងទៅត្រនប់ចាអ្នកអើយព្រៃភ្នំស្រុកថ្លាមែនតើអ្នកទាំងអស់គ្នាហើយឡើងស្អាតហើយមានថ្មធំធំហើយមានកូនប្រជាកូនឯងលាស់ចឹងទៅឃើញខៀវស្អាតណាស់អ្នកទាំងអស់គ្នាអើយមានន័យថាខ្ញុំចាប់ចិត្តមែនតើណាមួយស្ដាយក្រោយដែរក៏ព្រោះតែមានដើមឈើមួយចំនួនក៏ជ្រុះឆ្លាក់ជ្រុះអីអ្នកទាំងអស់គ្នាដែលសាទៅនេះគឺជាខែប្រាំងហើយណាមួយក្តៅទៀតអ្នកទាំងអស់គ្នាចានេះគឺជាបូនស្រីរបស់ខ្ញុំគាត់កាន់ទឹកក្រូចចាហើយមើលកដាដំណើររកសើហត់ទេអូស្អាតណាស់អ្នកទាំងអស់គ្នាអើយមើលចុះព្រៃភ្នំអ្នកទាំងអស់គ្នាមើលកដាអមិញហ្នឹងគាត់ល្អណាស់អ្នកទាំងអស់គ្នាឡើងកលដួលដែរព្រោះតែវាចោតចោតហើយវាមានគ្រោះតិចតួចចឹងណាទាំងអស់គ្នាចឹងទៅគឺស្ដាមមបមហ្នឹងល្អដែរតើអ្នកទាំងអស់គ្នាតែមិនឆ្ងល់ដែរគេក៏អាចជិះម៉ូតូឡើងបានអ្នកទាំងអស់គ្នាគ្រាន់តែខ្ញុំដាសក៏ចង់គូទៅរួចអ្នកទាំងអស់គ្នាចាឃើញទេអ្នកទាំងអស់គ្នាសបោភ្នំកន្លែងទំនប់គឺជាជាប់នឹងភ្នំអ្នកទាំងអស់គ្នាជាប់ភ្នំចាទំនប់ទំនប់ទឹកនេះគឺនៅតំបន់រៀងខ្វៅអ្នកទាំងអស់គ្នាតំបន់ព្រៃភ្នំដែលតំបន់នេះគឺជួយចាត់មានទេសចរគាត់មកដល់លេងហើយគាត់មកថងនៅលើភ្នំផងដែរអ្នកទាំងអស់គ្នាអាសាជាតំបន់ព្រៃភ្នំហើយស្រស់ថ្លាហើយមានខ្យល់មានអីអ្នកទាំងអស់គ្នាតែខែនេះដូចអត់មានទេអ្នកទាំងអស់គ្នាទៅប្រតែខែនេះណ៎អ្នកទាំងអស់គ្នាក្តៅណាស់ក្តៅហើយមានភ្លៀងហើយមានភ្លៀងតែមានខ្យល់អ្នកទាំងអស់គ្នាចឹងទៅចាប់ដែរចាឃើញទេអ្នកទាំងអស់គ្នានេះក៏ជាផ្លូវចុះនេះជាកំពុងតឡើងមកដល់ច្រកទំនប់ហើយអ្នកទាំងអស់គ្នាអើយឃើញដល់សល់តែប្រមាណទេមកដល់ហើយចាអ្នកទាំងអស់គ្នាមើលចុះអ្នកទាំងអស់គ្នាព្រៃព្រំស្អាតមែនតើអ្នកទាំងអស់គ្នាហើយសាក់មើលមានថ្មមានអីចឹងទៅគួរចាប់ចិត្តអ្នកទាំងអស់គ្នាហើយណាមួយខ្ញុំចូលចិត្តទេសភាពចឹងទៅបើយើងមកដល់លែងចឹងមិនរំថាស្រស់ថ្លាម្យ៉ាងដែរអ្នកទាំងអស់គ្នាឥឡូវនេះខ្ញុំទៅទីខ្ញុំក៏ចង់ដើរទៅមើលនៅកន្លែងព្រៃក្លេនៅបន្តិចអ្នកទាំងអស់គ្នាចានោះគឺជាឪពុករបស់ខ្ញុំហើយនិងបងប្អូនរបស់ខ្ញុំទៅនឹងបងស្រីក៏នៅខាងមុខនោះអ្នកទាំងអស់គ្នាចាឥឡូវនេះខ្ញុំកំពុងដើរទៅហើយបងសៃរបស់ខ្ញុំគាត់មកក៏អត់មានចង់បានអីទេអ្នកទាំងអស់គ្នាអើយគាត់មកហ្នឹងគាត់ប៉ងចង់ងូតទឹកអត់តែមានតែទឹកអូទឹកអីចឹងគាត់ជួយចិត្តងូតខ្លាំងណាស់តែបើតាមទឹកពីងទឹកទៅយកអីក៏អត់ជួយចិត្តទេអ្នកទាំងអស់គ្នាអត់ដឹងមិនដែរគាត់ហ្នឹងនេះអ្នកទាំងអស់គ្នានេះគឺជាកន្លែងទំនប់របស់យើងអ្នកទាំងអស់គ្នាគឺនៅខាងលើទំនប់របស់យើងណាមានថ្មធំធំអ្នកទាំងអស់គ្នាចានេះគឺជាកន្លែងផ្លូវខ្ញុំដើរមកមិញយ៉ាងអ្នកទាំងអស់គ្នាចាមកដល់នឹងយើងក៏បានឃើញដំណប់ទឹកនេះគឺជាកន្លែងអូនអ្នកទាំងអស់គ្នាទៅពេលខែប្រសាបានមានទឹកច្រើនដល់ពេលខែប្រាំងអញ្ចឹងទៅមានទឹកតែមានតែថ្មតែម្ដងមានទឹកតែមានតិចតិចអ្នកទាំងអស់គ្នានេះគឺជាភ្នំរបស់យើងគឺនៅជាប់ភ្នំតែម្ដងនោះគឺជានាមរបស់ខ្ញុំឥឡូវខ្ញុំចាប់ដើមចុះទៅហើយតែមុននឹងចុះថតមើលលើមួយខាងសិនក៏ព្រោះតែមកតបងបានថតមួយខាងចឹងទៅថតខាងថតអីឃើញទេសភាពស្អាតហើយបានខ្ញុំចាប់ដើមដល់ចុះទៅចាមិនដាច់ទៅទៅថតឡើងចង់បានមួយទីឯអ្នកទាំងអស់គ្នាចាឡើយខ្ញុំចាប់ដើមដល់ចុះទៅហើយអូអ្នកទាំងអស់គ្នាអើយមានអំតាខៃល្អល់នេះគឺទឹកដំរំអ្នកទាំងគ្នាឃើញចឹងក៏អត់ត្រូវទេត្រឹមកកខ្ញុំអត់ត្រូវត្រឹមបកអើយចាប់ដែរថតយ៉ាងពលទីណាអ្នកទាំងគ្នាចានេះពួនស្រីរបស់ខ្ញុំគេដើរងីងក់ហ្នឹងដល់តែចង់ងុយទឹកអ្នកទាំងអស់គ្នាគេក៏ចង់ងុយទឹកចង់ទៅដល់ងីងក់ចាអ្នកទាំងអស់គ្នាឡើយខ្ញុំចាប់ដើមដើរមកលើហើយឡើងមកខាងលើទំនប់ខាងប៉ែកខាងកើតអ្នកទាំងអស់គ្នាអើយ
Chà, này cứ nhóm ban lao mà đàn lừa hơi nhóm có mẹ rộng thái trong đàn lý nó khẳng lừa là chàng buồn trời xanh cái chàng ngươi tức hôn nè tặng ông kì nà đang lập bà cho là nế nhóm chạp đàm lăng đàm mưa tạm phá đặc nè ở ban lăng chẳng lành tức thịa nè lớn nè tặng kìa xa ta bây xa ngạc chẳng tạ xa hiền mán đài chẳng chạp bàn tạ đàm mưa tạm năng đàm kìa đàm xay chẳng đàm bây ngập hai nè tặng kìa chè ឥឡូវយើងចាប់ផ្ដើមឡើងទៅលើតោះដល់ឡើងដល់លើឡើងកំពូលទេអ្នកទាំងអស់គ្នាដោយសារតែនេះហ៎ឡើងដល់កំពូលដោយសារតែហ៊ានទៅអ្នកទាំងអស់គ្នានេះគឺបងត្រៃជួយនឹងម្ដាយរបស់ខ្ញុំក៏ចាប់ផ្ដើមដើរទៅមុនហើយយំក៏ដើរទៅទៅពត់ដៃមកក្រោយនេះដល់កន្លែងដើមផ្លៃហើយអ្នកទាំងអស់គ្នាដល់កន្លែងដើមផ្លៃហើយអ្នកអរគុណអ្នកគឺជាដើមខ្លៃអ្នកអរគុណដើមខ្លៃនេះគឺអ្នកភូមិខ្ញុំអ្នកតំបន់នៅទីហ្នឹងគាត់មកកាប់លក់អ្នកអរគុណមកបាច់គាត់កាប់លក់ជាបាច់មកបាច់ហ្នឹងមាន10ដើមហើយ10ដើមហ្នឹង5500អ្នកអរគុណខ្លះណាក៏គេចុះបាត់4500ខ្លះណាក៏បាន5000ទៅអ្នកអរគុណអើយចាគឺនៅទីនេះពិបាកមែនតើអ្នកអរគុណអើយពិបាកខ្លាំងណាស់នៅកាប់តែឃ្លេលក់តែអ្នកអរគុណតាមតាខ្ញុំអីហ្នឹងបងប្អូនស្រីខ្ញុំក៏ដែរអ្នកនរនេះឡើងមានអារម្មណ៍ថាដើរទៅដូចអត់ខ្លាចបដ້ອຍនេះយើងចាប់ផ្ដើមដើរចុះទៅវិញហើយខ្ញុំប្រមាថាហេតុដល់ទៅលើទៀតទេបាត់ដល់ត្រឹមនឹងទេអ្នកនរនេះព្រោះតែអសហ៊ានទៅព្រោះប្រតាមមួយប៉ានៅក្រមដល់ហ្នឹងចាំចាប់ផ្ដើមដើរទៅហើយអសស្ងាយមកទេអ្នកនរនេះចិត្តដែរទេឥឡូវនេះចាំដើរដល់ហើយអ្នកនរនេះយើងចិត្តដើរទៅដល់កន្លែងដើមនោះវិញហើយអូកន្លែងនេះរៀងមើលមុខអ្នកទាំងអស់គ្នាហើយតែថាតែផ្លូវចុះហើយណាមួយខ្ញុំអ៊ីនធឺណិតទាំងអស់គ្នាអូមិនធម្មតាណាស់ទាំងអស់គ្នាដល់ថតទីព្រៃទេខ្ញុំនោះហើយតបានមកម្ដងថតតែអញ្ចឹងតែអ្នកទាំងអស់គ្នាមិនថតតែផ្សេងទៀតទេបងបើណាត់ខែប្រាំងចឹងឯងសត្វប្លងទៅអាយអ្នកទាំងអស់គ្នាគេដាច់ភ្លើងរកខ្សងហ៊ានអ្នកគ្នាគេរកខ្សងហ៊ានលួអឺមកផ្លោនឹងអឺខ្សងហ៊ាន30ចឹងអ្នកគ្នា30បាន25000អ្នកទាំងអស់គ្នាខ្សងហ៊ាន30បាន25000ចឹងទៅមកពុះខ្ញុំមានតែគេនៅទេវ៉ាវ៉ាវ៉ាត្រកខ្សងហ៊ានទេអ្នកទាំងអស់គ្នាអ្នកបងប្អូនខ្ញុំក៏ចាប់បានថតមកខ្ញុំហើយអរគុណមកចាំមើលគេដើរដំណើរគេចង់លេងទឹកខូចណាស់ចា៎អ្នកទាំងអស់គ្នានេះយើងគឺចាប់ដើមដល់ចាំមកហើយអ្នកទាំងអស់គ្នាចា៎កំពុងទៅដល់ចាស់នៅបងស្រីខ្ញុំមកក្រោយបានមិនទឹកហើយសានជួបតែម្ដងនេះគឺម៉ែរបស់ខ្ញុំក៏ដើរអ្នកទាំងអស់គ្នាចាខ្ញុំក៏ងុយទឹកដែរអ្នកនរគ្នានឹងក៏ពងទៅដែរនេះគឺសើមជោគដែរអ្នកនរគ្នាមិនអត់សើមមេសើមដល់សក់ទៀតដល់អ្នកនរគ្នាតែបានស្គូអីមកកក់ទេប្រតែបំណងមកបានចង់ថាមួយទឹកតែបានថាថតតែមកដល់ឃើញបងមួយទីសុបាយពេកក៏ចង់ឲ្យដែរតែអ្នកនរគ្នានៅប៉ារបស់ខ្ញុំក៏ឃើញចាំដល់ក្រុមយូពេកគាត់ក៏បានឡើងមកមើលតែកន្លែងបាល់ត្រឹមនេះឲ្យគាត់ចុះទៅវិញព្រោះតែគាត់ឃើញមកអីនោះអ្នកនរគ្នាចាំបងស្រីខ្ញុំចោលអួយអូនៅតាគ្នាអើយមើលផ្លូវចោះឡងឡងផៃណាតាគ្នាអើយផៃតាខ្លៃល្អលេណាតាគ្នាតែខ្ញុំថតវីដេអូនឹងរសារតែខ្ញុំមកបានក្នុងទូរស័ព្ទទេណាតាគ្នាចិត្តកាន់ទេតែផ្នែកខ្ញុំមើលផ្លូវណាទេណាតាគ្នារសារតែខ្លៃល្អឡងណាតាគ្នាណាមួយនេះគឺជារឿងនេះដែរហើយម៉ោងរៀងម៉ោងថ្ងៃដែរហើយអញ្ចឹងដល់យើងក៏បានម្នាក់ចូលមកវិញចាឥឡូវយើងមកដល់កន្លែងម៉ូតូអ្នកនរគ្នាចាតាមខ្ញុំនៅបង្ហាញអ្នកនរគ្នាទៅមើលកន្លែងដំណប់នៅខាងមុខទៀត
mình nằm nộp bên đây là cứ chị ăn để khi sang xong ngó ăn khi sang xong xong rồi tắt ăn ăn ở kia chỉ cứ chị chịu ôn ở đây chơi nè ta về lên chơi hơi phải khai prang chẳng ở đó kia nó ngã thế này cứ chị lại nằm nộp tắt tài ác lắm không tôi ở kia ăn tắt chẳng phải đàn ở kia bố ta riêng chưa tập mò đó ở kia mọi đó từ ngày nay ngày từ chừng tới mẹ rong đã chẳng mà thoát lên cho mọi năm phục mài lúc cứ chỉ ăn được là cái xong rồi thực ra là nó tao cái này cái xong rồi bị đằng hết cái chân ta bụng đau tiệt chà.